ប្រកាសចូលកាន់មុខតំណែងប្រធានមន្ត្រីរៀបចំដែនដីនៅគោលរូបនីយកម្មសំណង់និងសូរិយាវដីខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2023នេះនៅសាលប្រជុំសាឡាខេត្តស្ទឹងត្រែងបានរៀបចំពិធីប្រកាសចូលកាន់មុខតំណែងប្រធានមន្ត្រីរៀបចំដែនដីនៅគោលរូបនីយកម្មសំណង់និងសូរិយាវដីខេត្តស្ទឹងត្រែង ក្រោមអធិបតីភាពអាយុដាំឆាន់សាផានរដ្ឋលេខាធិការប្រចាំការតំណាងដកគពងខ្ពួរអាយុដាំជាសុផារាអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសម្ណងអាយុដាំឈៀងលាក់ប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដាំស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែង យើងប្រកាសលេខ 002- ណស/ប្រកកចុះថ្ងៃទី9ខែមករាឆ្នាំ2023ស្ដីពីការសម្រួលភារកិច្ចមន្ត្រីរាជការចំនួន2រូបមានដូចខាងក្រោម1លោកកឹមពិសិដ្ឋប្រធានមន្ត្រីរៀបចំដែនដីនគររូបិយនេយកម្មសํานักនឹងសូរិយាវដែខេត្តស្វាយរៀងតើជាប្រធានមន្ត្រីរៀបចំដែនដីនគររូបិយនេយកម្មសํานักនឹងសូរិយាវដែខេត្តស្ទឹងត្រែង ២លោកមិញស៊ីចាយប្រធានមន្ត្រីរៀបចំដែដៃនគររូបវិនិច្ឆ័យកម្មសํานักនឹងសូរិយោដៃខេត្តស្ទឹងត្រែងទៅជាប្រធានមន្ត្រីរៀបចំដែដៃនគររូបវិនិច្ឆ័យកម្មសํานักនឹងសូរិយោដៃខេត្តស្វាយរៀងអាយុដំស្វាយសំអៀងអភិបាលខេត្តស្ទឹងត្រែងមានប្រសាសន៍ថាជាមួយនឹងការចូលរួមអបអោសាត ចំពោះលោកប្រធាននាយករៀបចំដែនដីនៃគោលរូបវិនិច្ឆ័យកម្មសํานักនឹងសូរិយោដៃខេត្តស្ទឹងត្រែងដែលត្រូវប្រកាសចូលកម្មមុខតំណែងនៅថ្ងៃនេះក្នុងនាមរដ្ឋបាលខេត្តស្ទឹងត្រែង សូមថ្លែងក្នុងការកោតសួរសើនឹងវិយដំឡែកខ្ពស់ចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃមុនទីរៀបចំដែនដីនៃគោលរូបនីយកម្មសํานักនិងសូរិយោដែនខេត្តដែលកន្លងមកបានខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចរបស់ខ្លួនប្រកបដោយមនេស្សការឆន្ទៈក្រមសីលធម៌និងស្មារតីទទួលខុសត្រូវខ្ពស់ស្របតាមគោលការណ៍ផែនការយុទ្ធសាស្ត្ររបស់ក្រសួងនិងទិសដៅការងាររបស់រដ្ឋបាលខេត្តនិងផែនការការងាររបស់មុនទី ដោយទទួលបានលទ្ធផលល្អប្រសើរជាបន្តបន្តអាយុដាំបានបន្តថាក្នុងនាមរដ្ឋបាលខេត្ត សោមសម្ដាយក្នុងការកោតសរសើរនិងថ្លែងអំណរគុណចំពោះលោកមិញស៊ីថៃដែលក្នុងរយៈពេល6ឆ្នាំបម្រើការងារជាមន្ត្រីសូរិយោដីក្នុងមូលដ្ឋានខេត្តស្ទឹងត្រែងនិងក្នុងនាមជាប្រធានមន្ត្រីរៀបចំដែនដីនៃគោលរូបន័យកម្មសํานងក្នុងសូរិយោដីខេត្តរយៈពេល6ឆ្នាំកន្លងមកនេះដោយសហការនិងមានទំនាក់ទំនងយ៉ាងល្អប្រសើរជាមួយរដ្ឋបាលខេត្តអញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សមត្ថកិច្ចនិងកងកម្លាំងប្រដាប់អาวុធគ្រប់ប្រភេទ ក្នុងការអនុវត្តនិងដឹកនាំការងារជំនាញទាំងលើការចោបបញ្ជីដីធ្លីការកសាងផែនការប្រោរប្រាសដីធ្លីការសម្រាប់សម្រួលក្នុងកិច្ចការសម្បត្តិដីសង្គមកម្មកាស្ាងសាងផ្ទះជូនគ្រូសាអតីតយុទ្ធជនជាពិសេសលើការងារសម្រាប់សម្រួលដល់ស្រ័យទំនោះដីធ្លីដែលទាំងអស់នេះគឺពិតជាបានចូលរួមចំណែកយ៉ាងសំខាន់ជាមួយរដ្ឋភិបាលក្រសួងនិងរដ្ឋបាលខេត្ត លោកឆាន់សាផានរយលេខាធិការប្រចាំការរយលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងក៏បានមានប្រសាសន៍ថាការផ្លាស់ប្ដូរមិនត្រីជារឿងធម្មតាទៅតាមការចាត់ចែងរបស់ក្រសួងក៏ដូចជាស្ថាប័ននេះមួយនេះមួយផងដែរអាយូដាំក៏បានធ្វើការក្រៅរំលងជុំពួរលោកកឹមពិសិន ដែលត្រូវបានផ្លាស់ប្ដូរមកបំរើការងារជាប្រធានមន្ទីរសូរិយោដីក្នុងមូលដ្ឋានខេត្តស្ទឹងត្រែងនិងក្នុងនាមជាប្រធានមន្ទីររៀបចំដែនដីនគរូបនីយកម្មសម្ណងក្នុងសូរិយោដីខេត្តត្រូវបន្តការសហការនិងមានទំនាក់តំណងយ៉ាងល្អប្រសើរជាមួយរដ្ឋបាលខេត្តអញ្ញាធោដែនដីគ្រប់លំដាប់ថ្នាក់សមត្តកិច្ចកងកម្លាំងប្រដាប់អาวុធគ្រប់ប្រភេទក្នុងការអនុវត្តនិងដឹកនាំការងារជំនាញទាំងលើការងារចុះបញ្ជីដីធ្លីការកសាងផែនការប្រើប្រាស់ ដីធ្លីការស្រាវជ្រាវស្រាវជ្រាវក្នុងកិច្ចការសម្បាទីនដីសង្គមមកកញ្ញាការសាងសង់ផ្ទះជួនគ្រួសារអតីតយុទ្ធជនជាពិសេសលើការងារស្រាវជ្រាវស្រាវជ្រាវដល់ស្រ័យតំណោះដីធ្លីដែលទាំងអស់នេះគឺពិតជាបានចូលរួមចំណាយយ៉ាងសំខាន់ជាមួយរាជរដ្ឋាភិបាលក្រសួងនិងរដ្ឋបាលខេត្តក្នុងការលើកកម្ពស់សวัสดิភាពក្នុងការកាន់កាប់ដីធ្លីដែលជាបច្ច័យ ដើម្បីជំរុញនៅគํานានសេតកិច្ចសង្គមប្រកបដោយនិរន្តរភាពនិងសុខដុមនីយកម្មនឹងសូមយកឱកាសនេះនឹងសម្ដែងបាននូវស្នាដៃលទ្ធផលនិងសមត្ថភាពល្អៗបំផំទីនក្នុងមុខទូនីតិនេះនៅកន្លែងថ្មីនីពេលអនាគតដើម្បីបម្រើឲ្យឧត្តមប្រយោជន៍ជាតិនិងប្រជាជន